បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអ្នកទាំងតានិយមតាមដានព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗមកតាមរយៈបណ្ដាសង្គមយូធូបក្នុងពេលនេះផងដែរនឹងវិលត្រឡប់ជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆានែលរៀមយូរបស់ខ្ញុំបាទធូកាលីយ៉ូនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាស្ងាត់ស្ងាត់ស្រាប់តែលោកស្រីត្រីដាណាតំលីមុខនារីម្នាក់នេះហើយប្រាប់ថានាងគឺជាអ្នកធ្វើឲ្យ លោកស្រីនឹងពូម៉ៅបែកគ្នាដោយនារីនេះត្រូវជាបាទពូម៉ៅបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកសារបានម្រាក់មួយ របស់ប្អូនស្រីពូម៉ៅរួចប្រាប់យ៉ាងដូចនេះថាបងប្អូនចង់ឃើញមុខទេម្នាក់នឹងហើយដែលជាមូលហេតុធ្វើឲ្យក្រុមគ្រួសារបែកបាក់គ្នាម្នាក់នេះហើយដែលជាប្អូនស្រីរបស់ពូម៉ៅហើយព្យាយាមចាក់រុកគ្រប់បែបយ៉ាងរហូតធ្វើឲ្យអតីតប្តីខ្ញុំវាយខ្ញុំនិងរករឿងខ្ញុំរហូតមក ក្រុមគ្រួសារខ្ញុំមិនឲ្យមានក្តីសុខរហូតឈានដល់ការលែងលះគ្នានេះហើយបងប្អូនមើលទៅចរិតពិតរបស់នាងគឺដោយសារបាត់បង់ប្រយោជន៍ពីខ្ញុំទៅចរុកពុកម៉ៅតាំងពីបែកគ្នារហូតបែកគ្នាមក ខ្ញុំមិនដែលប៉ះពាល់អីដល់គ្រួសារនឹងទេតែពួកគេមិនឲ្យខ្ញុំសុខទេទើបខ្ញុំចាប់ផ្ដើមសារឬឲ្យខ្ញុំនៅមានផតតាំងជាច្រើនទៀតក្នុងដៃសម្រាប់បង្ហាញមុខនឹងសំទុះបង្ហាញមុខពួកនឹងហើយផ្ដាំទៅប្រពន្ធក្រោយផងយកចិត្ត ទឹកដាក់នាងតិចបាទមិនអញ្ចឹងនឹងប្រេះឲ្យលែងគ្នាបាទសូមនឹងប្រចេះឲ្យលែងគ្នាហើយបាទពុកម៉ែបងប្អូនប្រិមិត្តអរគុណបាទចូលចប់នេះព័ត៌មានគឺសូមតែអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសកុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលោកកខាត ចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាកាន់តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលាបាទ